ផ្ទះថ្ម3ជាន់ត្រូវការលក់បន្ទាន់បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាផ្ទះនេះដែរមានទំហំទទឹង4ម៉ែត្រចុច2តឹកគុណនឹងបណ្ដោយ21ម៉ែត្រចុច7តឹកកម្ពស់3ជាន់មានបន្ទប់គេង4បន្ទប់បន្ទប់ទឹក2បន្ទប់និងប្លង់សេ2សន្លឹកកន្លះម្ចាស់កាត់តម្លៃត្រឹមតែ 125,000 ដុល្លារទេអាចចរចាបានច្រើនទៀតបាទបាទទីតាំងផ្ទះនេះដែរគឺចេញពីច្រកអន្តរជាតិឡែមប្រហែលជា500ម៉ែត្រទេគឺដល់ផ្ទះលក់ហើយបាទតោះយើងចូលទៅមើលការរៀបចំនិងផ្ទះបាយជាន់ក្រោមទីធ្លាពីមុខផ្ទះមានកន្លែងទទួលភ្ញៀវធំទូលាយចូលមកក្នុងស្ដាំដៃមានបន្ទប់ទឹកមួយបន្ទប់មកក្រោយមានចង្ក្រានបាយធំទូលាយនិងក្រោយផ្ទះមានសល់ទីធ្លាប្រហែលជា2ម៉ែត្រទៀតបាទតោះយើងឡើងមកជាន់លើជាន់ទី2ការរៀបចំជណ្ដើរនិងកាន់ដៃជណ្ដើរគឺស្អាតមែនទែននិងរៀបឥដ្ឋការ៉ូសុទ្ធតែប្រភេទឥដ្ឋល្អៗជាន់ទី2នេះបន្ទប់គេងមាន3បន្ទប់បន្ទប់ទឹក1បន្ទប់និងទីធ្លាទទួលភ្ញៀវនៅខាងមុខធំទូលាយមួយទៀតនិងទីធ្លាទទួលភ្ញៀវមួយទៀតគឺធំទូលាយមែនទែននៅពីមុខបាទតែនេះដែរបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើចរចាតម្លៃត្រូវខាងម្ចាស់ដីកាត់ប្លង់ជូន 100% បាទបាទជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានវីដេអូនេះដែរបាទសូមអរគុណ។